ប្រសិនជួបដើម្បីបែកហើយត្រូវឈឺចាប់ប្រសិនជួបដើម្បីបែកក៏ព្រមព្រោះយើងជឿថាបើសិនក្រោយឈឺចាប់យើងក៏អាចជាសះស្បើយបានដែរឈឺច្រើនដងពេកក៏យល់ថាលែងចង់ស្គាល់នរណាលែងចង់បានអារម្មណ៍បែបណាទៀតពេលខ្លះក៏គិតថាមនុស្សប្រុសស្រីដូចតែគ្នាធ្វើឲ្យអ្នកឈឺចាប់ធ្វើឲ្យអ្នកស្រក់ទឹកភ្នែកនិយាយមិនចូលគ្នាមិនយល់ចិត្តគ្នាពិបាកសម្របខ្លួនគ្រាន់តែគិតក៏លែងចង់មានស្នេហាទៀតបាត់ទៅហើយសូមបញ្ឈប់ភាពឈឺចាប់ធ្លាប់ទេមិនងាយនឹងជំពាក់ចិត្តលើនរណាម្នាក់ងាយទេតែគ្រាន់មានអារម្មណ៍បែបពិសេសបន្តិចលើសពីគេបន្តិចហើយក៏នឹកឃើញគេលើសលុបបន្តិចជាមួយគេម្នាក់នោះអ្នកមិនដឹងថាបែរជាអាចលះបង់ឬក៏លងស្រឡាញ់គេដោយមិនដឹងខ្លួនបែបនេះតាំងពីពេលណាមកទេបើសួរថាស្នេហាឬក៏ក្តីស្រឡាញ់នេះមានតាំងពីពេលណាមកអ្នកក៏មិនអាចរកចម្លើយបានដែរអ្នកដឹងថាហេតុអ្វីទេព្រោះស្នេហាមិនមែនសាងមកត្រឹមរយៈពេលមួយថ្ងៃនោះទេវាជាចិត្តដែលចម្ពាក់លើគ្នាពីមួយថ្ងៃទៅមួយថ្ងៃច្រើនបន្តិចម្ដងរហូតធ្វើឲ្យអ្នកចេះបារម្ភពីគេចេះនឹកគេចេះខឹងប្រច័ណ្ឌគេទាំងដែលអ្នកទាំងពីរមិនត្រូវជាអ្វីនឹងគ្នាសោះផងហើយពេលខ្លះទៀតអ្នកដតីក៏មិនងាយយល់ថាហេតុអីស្រឡាញ់គេម្នាក់ឯងនោះដែលហេតុផលមិនសមបំណងជាច្រើនតែចុងក្រោយមានតែអ្នកទេដែលដឹងប្រកបជានរណាទាំងអស់ទោះអ្នកខំព្យាយាមបញ្យល់អ្នកដតីយ៉ាងណាក៏គេមិនអាចយល់ដូចជាអ្នកព្រោះអ្នកស្រឡាញ់គេដោយប្រើអារម្មណ៍តែអ្នកដតីដែលស្គាល់អ្នកគឺវិនិច្ឆ័យដោយប្រើហេតុផលអ្វីអាចព្រោះគិតតែម្នាក់ឯងហើយក៏នាំអារម្មណ៍ទាំងនោះហោះហើរមិនដឹងថាត្រូវចោះចត់បែបណាហត់នឿយនិងហត់ជួបអារម្មណ៍ដែលដែលយើងគិតថាវាគឺជាភាពជឿចាប់ដដែលមិនដែលចេះចប់ចេញពីដំបៅមួយคล้ายទៅជាដំបៅមួយទៀតកាន់តែគិតយូរទៅកាន់តែ stress និងកាន់តែខ្លាចស្នេហាទៅទៀតកុំបង្ខំខ្លួនឯងឲ្យមានស្នេហាបើអ្នកមិនទាន់មានអារម្មណ៍ថាអាចទទួលវាជាថ្មីបានវាគ្មានពាក្យថាយឺតពេលហួសដលេឬចាស់ពេកទេក្នុងការទទួលយកស្នេហាបើអ្នកបង្ខំខ្លួនឯងទាំងមិនទាន់មានអារម្មណ៍អាចទទួលយកបានផងសួរថាយកអ្វីមកធ្វើបាបចិត្តខ្លួនឯងជាថ្មីម្ដងទៀតខំស្រោតយកទទួលស្នេហាព្រោះខ្លាចខ្លួនចាស់ឬក៏មិនអាចរកបានបរិសុទ្ធនារីណាល្អជាងគេនោះបង្ខំរៀបការព្រោះខ្លាចគ្មានអ្នកណាយកសួរថាការរៀបការឬមានស្នេហាជារឿងលេងសើចចុះពេលអ្នកជឿចាប់សួរថាអ្នកណាបង្ខំអ្នកដែលឲ្យយកបល់អ្នកឲ្យឆាប់រៀបការនោះអាចមកឈឺចំនួនអ្នកទេចុះទំនួលខុសត្រូវផ្សេងទៀតដូចជាកូនកិត្តិយសគេឈ្មោះអ្នកណាមកជួយគិតគូរអ្នកលើកសម្លេងភ្លៀងក៏នឹកឃើញដល់ពាក្យមួយឃ្លានៅក្នុងរឿងកូរ៉េដែលបានមើលហើយតាក់ទងនឹងចិត្តរបស់ខ្ញុំហើយនឹងវិតៈទាញចិត្តមែនតែននៅពេលដែលតួឯកស្រីកំពុងតែពិបាកចិត្តឯតួឯកប្រុសក៏ហៅនាងចេញមកក្រៅស្របពេលដែលមេឃកំពុងតែភ្លៀងគេអូសដៃរបស់នាងមករំនៅកណ្ដាលភ្លៀងរួចនិយាយប្រាប់នាងថាមានគេនិយាយថាជីវិតមិនមែនត្រឹមតែរងចាំព្យុះភ្លៀងឲ្យវាស្ងប់ទៅនោះទេតែក៏ត្រូវរៀនចេះរាំលេងកំសាន្តនៅពេលមេឃកំពុងភ្លៀងផងដែរតើអ្នកដឹងទេថាការឈឺចាប់ខ្លះវាពិតជាត្រូវការពេលវេលាយូរអង្វែងមួយដើម្បីធ្វើឲ្យវាធូរស្បើយឬប្រសើរឡើងវាអាចត្រូវការពេលវេលាព្រោះអ្នកបាននិយាយថាចាក់សោខ្លួនឯងនៅក្នុងភាពឈឺចាប់នោះយូរពេករហូតដល់ភ្លេចថាមិនដឹងថាចេញវិញតាមច្រកណាហើយភ្លេចទាំងទុកកូនសោនៅឯណាទៀតផងឬក៏កំពុងតែអោបរួមខ្លួនឯងកាន់តែច្រើនឡើងដោយចេះតែបណ្ដោយនឹងឲ្យវាស្ងាត់ទៅតាមតែមិនអាចតបតនឹងស្វែងរកការព្យាបាលវាបានអ្នកដែលឈឺចាប់តែបន្តខ្លួនឯងថាខ្លួនល្អមិនគ្រប់គ្រាន់ខុសច្រើនជាងត្រូវគួរតែ
បែបនេះគួរតែបែបនោះហើយស្ពាយការស្ដាយក្រោយចេះតែស្ដាយរហូតបើដឹងថាការពិតគឺបែបណាក៏ដោយมันអាចមិនដោយឲ្យខ្លួនបែបនេះតទៅទៀតទេអ្នកអាចស្ដាប់ឬក៏អ្នកលែងមានភាពជាខ្លួនឯងបាត់បង់ស្នាមញញឹមដែលមិនដឹងថាត្រូវអាចលេងបែបសន្និមិត្តបែបនេះនៅពេលណាបាត់អ្វីដែលហៅថាមហិច្ឆតានិងក្តីស្រមៃលេងមានភាពជាម្ចាស់ការលើខ្លួនឯងហើយក៏មិនដឹងថាអ្វីជាសេចក្តីសុខនិងអ្វីដែលលុបសេចក្តីនេះឲ្យរសាត់បាត់ទៅដោយឲ្យខ្លួនឯងរងចាំហើយរងចាំទៀតថាការឈឺចាប់នេះនឹងរសាត់បាត់ទៅហើយទើបអាចធ្វើចិត្តបានតើត្រូវចាំយូរប៉ុណ្ណាដល់ពេលណាឬទៅស្រោចស្រង់មុនពេលត្រូវលិចលង់តើនរណាជាអ្នកកំណត់ថាឈឺចាប់ដោយសារស្នេហាត្រូវប្រើរយៈពេលប៉ុន្មានឬក៏ប៉ុន្មានឆ្នាំ1ឆ្នាំ2ឆ្នាំ5ឆ្នាំឬ10ឆ្នាំតើអ្នកដែលអាចចេញពីភាពឈឺចាប់បានលឿនគេគ្មានស្នេហាធំធេងឬបរិសុទ្ធទេឬតើតែឈឺចាប់ប្រកាច់ប្រកិនភាសាសាមញ្ញបានហៅថាមានស្នេហ៍ស្មោះបេះដូងគ្រប់គ្នានរណាក៏សាងពីសាច់និងសរសៃឈាមដែរនរណាក៏មានស្នេហានិងក្តីស្រឡាញ់ដែរមិនមែនមានតែអ្នកទេដែលជាឈឺចាប់គ្រប់គ្នាតែមានការឈឺចាប់តែអ្នកត្រូវសួរវិញថាគេមានវិធីអ្វីបានគេអាចឲ្យខ្លួនគេគេចចេញពីភាពឈឺចាប់បានចុះអ្នកវិញហេតុអីមិនអាចធ្វើបានសាក់រំនៅកណ្ដាលភ្លៀងបើទោះបីជាត្រូវទៅទឹកប៉ុន្តែមិនសូវល្អនោះទេអ្នកថានឹងត្រូវទៅទឹកតែពេលដែលអ្នកនៅក្រោមដំណក់ភ្លៀងហើយថែមទាំងរាំងបានទៀតផងនោះទើបអ្នកដឹងថាតាមពិតវាមិនអាក្រក់ពេកដល់ថ្នាក់ប្រឈមមិនបានដោយអ្វីដែលអ្នកគិតនោះទេវាអាចឈឺខ្លាំងដែរតែហេតុអ្វីមិនអាចពុះពៀវាសាកល្បងជាមួយនឹងភាពឈឺចាប់នេះធ្លាប់ឮទេពេញប៉ោះអាចហោះហើរទៅលើមេឃមិនអាស្រ័យពីលើពណ៌រូបរាងឬទំហំវាឡើយវាអាស្រ័យទៅលើភាពខាងក្នុងរបស់វាគឺឧស្ម័នដូច្នេះការដែលត្រូវស្ទុះឡើងឬងើបឡើងចេញពីភាពឈឺចាប់នេះគឺស្ថិតនៅលើការសម្រេចចិត្តនិងការតាំងចិត្តរបស់អ្នកបន្តឬបញ្ចប់អ្នកជាអ្នកសម្រេចចិត្តកុំប្រាប់ខ្ញុំថាមិនទាន់ដល់ពេលឬមួយក៏អ្នកធ្វើមិនបានទេខ្ញុំសូមសួរវិញថាចុះពេលណាទើបធ្វើចិត្តបានហើយអាចងើបទៅមុខបានឬមួយក៏ដល់ពេលដែលត្រូវលង់កាន់តែជ្រៅហើយទើបត្រវ៉ាតោងឡើងមិនហួសពេលទេហើយក៏មិនហួសពេលដែរបើសិនអ្នកពិតជាបដិញ្ញាចិត្តថាត្រូវចាក់ចេញពីវាដាក់សញ្ញាសួរជាមួយវាហើយកុំឲ្យវាតាមលងយាយីដល់ភាពសាំរបស់វាជាមួយនឹងអ្នកឈឺមិនចេះចាំហើយនៅតែបន្តរហូតគិតថានេះជាកម្មរបស់អ្នកទៅវិញផ្ទុយទៅវិញអ្នកមិនគួរគិតបែបនេះទេថាជីវិតអ្នកមានតែមួយដូចគេដូចឯងដែរដូចនេះតែអ្នកគួរតែធ្វើបែបនេះដើម្បីជីវិតនេះមានន័យបំផុតតាមតែអាចធ្វើទៅបានចេះសាងសេចក្តីសុខឲ្យខ្លួនឯងព្រោះសេចក្តីសុខមិនមែនសុខអាចហោះមករកអ្នកបាននោះទេបើមនុស្សម្នាក់ធ្វើឲ្យអ្នកមិនមានសេចក្តីសុខដើរចេញពីម្នាក់នោះទៅកុំអនុញ្ញាតឲ្យនរណាម្នាក់មកបំផ្លាញសេចក្តីសុខអ្នកនិងធ្វើឲ្យខាតពេលវេលារបស់អ្នកបើអ្នកដទៃអាចធ្វើបានគេក៏អាចចាក់ចេញពីឈឺចាប់ហើយបើរកបាននៅសុភមង្គលដ៏ល្អមួយហេតុអ្វីអ្នកមិនធ្វើបានតើអ្នកទាំងអស់នោះមានអ្វីដែលលើសពីអ្នកហេតុអ្វីតែមួយគត់ដែលគេមានគឺសេចក្តីក្លាហាននឹងទទួលស្គាល់ការពិតការឈឺចាប់និងសេចក្តីក្លាហាននឹងដើរចេញពីវាគេនឹងមិននៅត្រាំត្រែងជាមួយនឹងសេចក្តីឈឺចាប់មនុស្សដែលធ្វើឲ្យគេឈឺចាប់និងភាពមិនប្រកបប្រជាទេគេនឹងធ្វើយ៉ាងណាច្បាស់ថាពេលវេលាដើរទៅមុខរហូតមិនរងចាំនរណាម្នាក់ឡើយដូច្នេះត្រូវធ្វើយ៉ាងណាសាងភាពល្អប្រសើរបំផុតឲ្យជីវិតរបស់គេនឹងមិននៅអង្វរនរណាម្នាក់ដែលមិន
ផ្ដល់តម្លៃឲ្យគេនិងមិនផ្ដល់តម្លៃដល់សេចក្តីស្រឡាញ់និងការលះបង់របស់គេដែរមនុស្សដែលមើលមិនឃើញការលះបង់និងសេចក្តីស្រឡាញ់របស់អ្នកមិនសមនឹងឲ្យអ្នកចំណាយពេលជាមួយគេនោះទេអារម្មណ៍ឈឺចាប់ដែលអ្នកធ្លាប់យល់ឬមិនធ្លាប់ដឹងស្នាមញញឹមដែលចេញមកនោះគ្មានភាពឈឺចាប់ការឈឺចាប់គ្មានសម្លេងតែបញ្ចេញតាមទឹកមុខនិងទឹកភ្នែកចុះការឈឺចាប់នេះអ្នកអាចថាវាថាព្រោះមិនសមហេតុផលក៏ថាបានតែវាក៏សមថាបានស្រឡាញ់គេម្នាក់ឯងក៏ឈឺរងចាំគេផ្ដល់ក្តីស្រឡាញ់មកវិញក៏ឈឺគេផ្ដល់ឲ្យខុសពីការរំពឹងទុកក៏ឈឺចាប់ឆ្លោះគ្នាឬបែកគ្នាក៏ឈឺចាប់មានគេមកថ្មីឬក៏បែកពីគេមកថ្មីបែកពីអ្នកហើយក៏ក្តីឈឺចាប់ដែរអ្នកយំក្រោយដឹងថាគេកុហកក៏នៅឈឺចាប់ពេលដែលអ្នកនិងគេគ្មានផ្លូវទៅរួចគេដាក់សម្ពាធនៃការប្រច័ណ្ឌនិងគំនិតអវិជ្ជមានអ្នកក៏ឈឺចាប់សរុបទៅគឺឈឺចាប់រហូតជីវិត